សូមចុច Subscribe ដើម្បីទទួលបានវីដេអូល្អៗនិងថ្មីៗនិងចុចរូបសញ្ញាកណ្ដឹងហើយដាក់ពាក្យ All ដើម្បីទទួលបានវីដេអូមុនគេមួយមកពួកថ្ងៃនេះខ្ញុំប្រាប់ពីកលឹះក្នុងការកសាងលុយ1លានដុល្លារក្នុងរយៈពេល2ឆ្នាំតើយើងត្រូវមានកលឹះបែបណាខ្លះដើម្បីឲ្យយើងអាចកសាងបានខ្ញុំជឿជាក់ថាមនុស្សជាច្រើនពេលខ្លះសូម្បីតែការគិតរឿងការបង្កើតលុយ100,000ដុល្លារឬក៏លុយ10,000ដុល្លារក្នុងរយៈពេល1ឆ្នាំឬ2ឆ្នាំសឹងតែមិនមានផងអញ្ចឹងពេលដែលគាត់សូម្បីតែការគិតរបស់គាត់មិនមានផងសួរថាតើអាចឲ្យជីវិតរបស់គាត់ហ្នឹងជោគជ័យឬក៏ជីវិតរបស់គាត់ហ្នឹងអាចមានលុយច្រើនដោយវិធីណាឬដោយចំណុចមួយណាបាទសួស្ដីបងអញ្ចឹងយើងត្រូវតែយល់ពីចំណុចដល់ហ្នឹងព្រោះមានមនុស្សជាច្រើនដែលគាត់ឆាតរបស់ខ្ញុំអាយសួរខ្ញុំគាត់សួរថារទ្ធីពេលដែលខ្ញុំជួបរទ្ធីមានបងលុយអត់ណាពេលខ្ញុំហៅគាត់ឬក៏ខ្ញុំផ្សព្វផ្សាយតាមសូសមីឌាតេតិននៃការធ្វើចរទ្រព្យគាត់ចាប់ដើមសួរខ្ញុំថាមានអស់លុយអត់ណាខ្ញុំជឿជាក់ថាមនុស្សជាច្រើនតែងតែគិតចំណុចមួយថាពេលជួបគេនឹងអស់លុយអត់អញ្ចឹងពេលដែលគាត់ចាប់ដើមមានគំនិតមួយបែបនេះគាត់មិនអាចធ្វើជីវិតរបស់គាត់មានលុយរាប់ម៉ឺនរាប់សែនរាប់លានដុល្លារបានពួកគាត់ចាប់ដើមគិតឡើងហ្នឹងឯងណាអញ្ចឹងខ្ញុំបានប្រាប់អ្នកដែលគាត់ឆាតមកសួរខ្ញុំថាជួបមួយខ្ញុំអត់មានអីអស់លុយទេណាព្រោះមិនត្រូវអស់លុយណាប៉ុន្តែបើចង់បានយោបល់អស់លុយគឺមានចង់បានយោបល់ហ្វ្រីក៏ខ្ញុំមានចង់បានយោបល់ដែលអស់លុយក៏មានដែរយោបល់អស់លុយយោបល់ដែលមានការបង់ថ្លៃជាយោបល់មួយដែលធ្វើឲ្យគាត់ជោគជ័យក្នុងជីវិតយោបល់ហ្វ្រីក៏បានរបស់ទៅហ្វ្រីអញ្ចឹងអ្វីដែលគាត់ទូបានគាត់ជោគជ័យដែរអញ្ចឹងខ្ញុំបានប្រាប់គាត់បែបហ្នឹងលើការដំណើរការទៅអញ្ចឹងតួយ៉ាងខ្ញុំចង់ឲ្យបងប្អូនយល់ថាដើម្បីកសាងនៅភាពមានបានឬក៏កសាងនៅភាពរីកចម្រើននៃជីវិតរបស់យើងយើងត្រូវដឹងពីចំណុចនៃការចាប់ផ្ដើមណាព្រោះបើយើងអត់បានដឹងពីចំណុចនៃការចាប់ផ្ដើមទេហើយអត់បានដឹងពីរបៀបនៃការកសាងដើម្បីឲ្យខ្លួនយើងអាចបង្កើតទៅជាលុយរាប់ម៉ឺនឬក៏រាប់សែនរាប់លានដុល្លារទេយើងនៅតដែរមានមនុស្សជាច្រើនគាត់កំពុងតែមានការចាំមើលខ្ញុំចាំអ៊ុតណាចាំអ៊ុតខ្ញុំដូចជាអ៊ុតឆ្នោតដូចជាអ៊ុតឆ្នោតដែលគេកំពុងតែចាក់ប៉ុន្តែខ្ញុំបានប្រាប់មនុស្សជុំវិញខ្លួនខ្ញុំថាសូមអ្នកទាំងអស់គ្នាមិនបាច់ចាំអត់ខ្ញុំទេពីព្រោះជីវិតរបស់ខ្ញុំកាន់តែឡើងលវែលហើយជីវិតរបស់ខ្ញុំកាន់តែមានការរីកចម្រើនមានភាពធំធាត់នៃការដើរទៅហើយលុយរបស់ខ្ញុំចាប់ដើមហូរមកកាន់តែច្រើនអញ្ចឹងបើអ្នកទាំងអស់គ្នានៅតែចាំអត់មើលខ្ញុំអ្នកទាំងអស់គ្នានឹងមានពាក្យមកឃ្លាគឺសោកស្ដាយឬក៏ពាក្យថាស្ដាយក្រោយមានអ្នកខ្លះស្គាល់ខ្ញុំរយៈពេល1ឆ្នាំជាងហើយតាំងពីខ្ញុំចាប់ផ្ដើមមកចន់អត្របដំបូងមួយឆ្នាំជាងហើយគាត់នៅតែតាមដានគាត់នៅតែមើលគ្រាន់តែមើលអញ្ចឹងអត់អាចជោគជ័យបានតាមពិតភាពជោគជ័យគឺវាចាប់ផ្ដើមពីការធ្វើភាពជោគជ័យចាប់ផ្ដើមពីការអនុវត្តហើយយើងដឹងពីផ្លូវនៃការដើរយើងត្រូវដើរបែបណាខ្លះដំបូងឡើយពេលខ្ញុំចាប់ផ្ដើមចន់អត្របមានអីទេមនុស្សជុំវិញខ្លួនខ្ញុំគឺគាត់អត់នឹងជឿផងប៉ុន្តែក្រោយមកខ្ញុំធ្វើទៅខ្ញុំមានជីវភាពខាងបសាលជាងមុនខ្ញុំមានលុយចាយគ្រាន់បើហើយមករយៈក្រោយមកខ្ញុំធ្វើខ្ញុំចាប់ដើមមានឡានជិះជាងទៅធ្វើឲ្យមនុស្សជាច្រើនចាប់ដើមឲ្យតម្លៃមិនតង់ទៀតរហូតដល់ពេលបច្ចុប្បន្នខ្ញុំសង្ងំឥឡូវខ្ញុំមានផ្ទះផ្ទាល់ខ្លួនមួយទៀតនេះការដើរទៅហើយ2020នេះខ្ញុំរៀបចំផែនការសម្រាប់ copy pass ផ្ទះខ្ញុំនឹងតែងផ្ទះ4 5ល្វែងទៀតសម្រាប់បង្កើតជា passive បង្កើតជាចំណូលកម្មហើយតែងដើម្បីយកផលចំណេញមួយចំនួនផងហើយតែងដើម្បីបង្កើតជា passive បង្កើតជាចំណូលកម្មមួយផងដែរសម្រាប់ខ្លួនឯងផ្ទាល់អញ្ចឹងអ្នកដែលគាត់រងចាំមើលខ្ញុំនៅតែចាំមើលប៉ុន្តែរយៈពេល3ឆ្នាំទៅ5ឆ្នាំទៀតខ្ញុំអាចបង្កើតផ្ទះបាន30 40ល្វែងណា30 40ល្វែងរដូវដែលយើងចាប់ដើមចេញដែលជាអាគីអីផ្សេងផ្សេងសម្រាប់យើងទៀតព្រោះហងៃខ្ញុំចាប់ដើមជប់ចេញផ្ទះបានមកលវែងហើយនៅ2020ខាងមុខនៅខែ3ខែ4នេះខ្ញុំតែងផ្ទះខ្ទង់ប្រហែលជា2លវែងទៀតណាតែង2លវែងទៀតហេតុអីបានជាខ្ញុំសង្វាតែងផ្ទះច្រើនម៉េះ
hay chế để nhom tinh nó tinh hơn tầm độ bảy mét nhom tinh đầm bay đặt chia ca chua lên cái đầm bay và ca chia passive income chia chùm nâu là cam giảm nhập nhom bảy trăm khai phụ cô đau nhom cô và nhom nhom thử miên tre dạ p tôn hai chia về làm cho lắm nhom ai đừng miên tre cho lòng pi pi hỏi tre đầm bay hỏi tre nơi và tây cam chia nó còn không bình ở hết ấy ban thở ca tinh tre chờ mát phù cô đau nhom nhom vừa đi tre chua là ban chờ lại hay năng miệng kia nâng nâng vì sai rìa xe nâng nâng vì sai cho nạc thuộc lơ ca đời tử chẳng ở tui giáng bóng ôn chứ chở có tay để chọn ở miền phiếp miền ban bệnh nâng có chọn từ tui ban nâng phiếp chốc chây bệnh nâng còn tay chế tui tớ mà nó cứ khai cho mùi nâng ca trong này khai cho mùi nâng ca rút phơ ra cam phiếp khai cho mùi nâng ca hấp nửi lơ ca đời tử đứng nhóm mà dạy bấy nếu nhóm có miền ở bánh hà sắc phiếp còn ta là dương ở phơ sắc phiếp dương hàng mò mùn lăng bánh dân chấp đam check up của mà giờ bên đấy nhom through bên đất mới sau khi nhom check up chấp đam mời kiếm mới hay dân tiện tình thì ca giờ tour tiên nó bỏ bà há và trăm ngay và dân dân chấp đam cùng nói ca nhâm tức ca nhâm mà ha ca nhâm và lại play chơi bài thăm mà chia mấy khác dân dịp trong đồng bay sau khi bị lò phụ hướng đại nhom thuế mà giờ bên đấy nhom chỗ này lôi lên sau khi chờ cứ dân check up lên sau khi dân ở lo hết nhom nhịp trong phe này các là bay phần lợi mà liền là làm buổi cho năm đi muối nhom ở ban thuê rồi chia ra cái mà cho năm chiêng đi nhom ban lôi đã chia set trong sam sắm mơn là sam sắm mơn là chiêng đã chia set to để dương ban cùng nọ được cả đa tầng còn ta dương đang mình to bay cả cam là bay và cả lôi mà liền là lá nơi cho năm pi pon mà phay đi chắc là nhom chia chạy than nhẹ tỏ nia đây cùng phong từ mở bất chia trong đăng tha tá dương thử điệp trong buôn bẹp na khác rồi có dân thử điệp trong rồi một bẹp nạc lá đầm bây giờ dân ai tranh đây chia lôi mà liền là lá nông nhập p mà cho năm điện sẽ đẹp nhóm cho năm people mà thấy nhóm đừng thua mấy chỗ này lôi giờ tranh mà liền là lá ấy dân hiệp trong pan ca hai giấy nè lơ ca đầm là ca từ lấy bằng phone chẳng đọc một phần nè chẳng đăng ra tá bằng ca chùm nô chùm bộ online đâu vị thi ná ấy khởi mới level để lôi giờ tranh cho lôi mà liền là lá đâu vị thi ná đâu được việc ná bọn phone để chẳng đắng bọn phone xung chất xe mẹ mùi mắm hay complete chất la phê nhóm nè mùi phong đá hay chất xe hay anh đặc biệt là top fan nó phê để ro cam thi lại và nhóm nó càng chạy lại bị cái lưu bị tích nách bị bắp bị giáo mùi chuyển nốt bọn phone nâng chập đám đằng tha ca đa tơ đâu vị thi này lớp tiếng đập bằng bảy đập bằng bốn nè chui xe nè mùi bạc hỏi lang man ha sắp dụ nè mơ mắm nhóm chai đùm lại nâu cần lưu nâng ăn cầm băng là phơ mách nằm bây giờ dân ăn bằng ca lôi mà liền là lá bán khả năng dạp bê pi cho nắm dân phở khắp buôn bẹp nạc khác dân phở tích nịch bẹp nạc khác đập bây chùm rồi nhờ dân hạch đa đo gồ mùi nắng đa đo cổ đào mùi nắng này ca đa tật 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 ốc nè chui xế chân châm chấp đâm từ bồn chân đập bông lai môn nâng dân chấp đâm bằng ca nơi kì chọc lôi mà liền là lá bán cứ dân thời chấp đâm bị lôi kì chọc tôi sẵn ba xu xây bằng lốt nâng bóng phổ đọc nè chúng ở nhóm đầm nạc ca tập bốn để nhóm chấp đâm bậc ca tập bốn cứ nhóm chấp đâm bậc ca nơi chùm nòng và nhóm dần nhóm thuê nhóm miền ở chất mũi trăng miền dần nhóm thuê nhóm miền ở chất mũi trăng bàn thần p để dương chấp đâm miền chất mũi trăng miền chất mũi trăng bàn dương trăng khai tới chỉ nẹt miền bật bậc cao thái dương đang điệp trong nơi phan đạc ca đập bay từ giờ về chúng tập bốn lái ở quay được nhóm trăng miền miền đen nhóm trăng miền lôi mà liền là bộ nhóm chưa chết HP để nhóm ai co sang lui mà liền là bán nhóm cả ai co sang lui phải liền là bán này hay cả ai co sang lui đập liền là bán này chẳng riêng đập bóng nhóm chấp đam kết là chẳng bán lui mà liền là bản đáp để nhóm chẳng bán lui mà liền là nhóm chấp đam pi chủng nói chi mũi cứ chấp đam pi cái chấp lui tôi bảo nhóm dẫn này lơ cả đời tới ba học quân chờ phát và thị xã lại bằng phone xây xây chuyện bà chui xem nè buôn phải làm xem mà bán chân từ bồn lá nhâm chấp đam chân miên chân ban hết nhâm chấp đam co sang cái chấp lôi từ bồn cái chấp lôi từ bồn để nhâm ban đặt gấu này ca co sang cứ cái chấp lôi mà pon đờ lá để nhâm đặt câu đao này ca hồ lôi mà pon đờ lại bán chỉ ca bất bay để nhâm chấp đam chạm chân pi ca nghe bởi nhâm nhâm mà chấp đam vào lỗ không bị sai à chip chỉ nè lụ ở cho nó thua à chip chỉ nè phi vật cho nó thua à chip chỉ nè vịnh dục cho nó thua cứ nhóm chấp đam co sang lôi pon nâng lôi mơ là bạn bà xuất đây có sao ở quân trấn chui xem nè mũi bằng pon trang mà phay bơ nè bạn ở quân trấn sẽ đẹp can được lực ở quân tổ ở liền
អញ្ចឹងដំបូងឡើយខ្ញុំចាប់ដើមមិនខ្ញុំចាប់ដើមកសាងលុយគឺចាប់1000ដុល្លារបេះដូងរបស់ខ្ញុំមួយនេះគិតថាតើខ្ញុំត្រូវធ្វើម៉េចដើម្បីឲ្យខ្ញុំបានលុយ1000ដុល្លារជាលុយនៃការបើកតំពួរជាលុយនៃការបើកឆាកដំបូងសម្រាប់ខ្ញុំនៃការដើរទៅជាការពិតពេលដែលខ្ញុំបានដាក់គោលដៅថាយក1000ដុល្លារខ្ញុំចាប់ដើមជំនាញ2ជាជំនាញរបស់ខ្ញុំលើការដើរទៅទី1តើតើនឹងជំនាញក្នុងការលក់ទី2ជំនាញចរចាអញ្ចឹងខ្ញុំសួរសំណួរមួយមកកាន់ខ្ញុំថាដើម្បីឲ្យខ្ញុំអាចលក់បានច្រើនដើម្បីខ្ញុំចរចាឲ្យប្រកែកបានខ្ញុំត្រូវមានកត្តាណាខ្លះដែលជាកត្តារួមសំរបស់ខ្ញុំដើម្បីខ្ញុំអាចផលិតលុយ1000ដុល្លារបានអញ្ចឹងដំបូងឡើយមុននឹងខ្ញុំអាចលក់បានខ្ញុំខ្លាចជាអ្នកម្នាក់ដែលប្រកែកចរចាបានខ្ញុំត្រូវចាប់ផ្ដើមចេះធ្វើទីផ្សារទីផ្សារដែលខ្ញុំធ្វើដំបូងខ្ញុំធ្វើនៅលើប្រព័ន្ធ social ខ្ញុំ live video ចាប់ដើមធ្វើការ live នៅក្នុងទំព័រ Facebook របស់ខ្ញុំតខ្ញុំ live ឲ្យគេស្គាល់ខ្ញុំជាការប៉ັດអតិជនដែលគាត់ invest ជាមួយខ្ញុំភាគច្រើនគឺអ្នកដែលគាត់មកតាមរយៈកម្មវិធី live របស់ខ្ញុំពេលដែលខ្ញុំ live ចប់សម្រាប់អ្នកដែលគាត់ចង់វិនិយោគអ្នកដែលគាត់ចង់បានផលចំណេញនៅក្នុងវិស័យចំណត្រប់គាត់ចាប់ដើមឆាតរបស់ខ្ញុំអញ្ចឹងពេលដែលគាត់ឆាតមកខ្ញុំវាជាឱកាសមួយសម្រាប់ខ្ញុំបញ្យល់ការពួកគាត់ដែលជាអ្នកដែលគាត់ចង់ចាប់ផ្ដើមលើសាជាតិអន្តរជាតិអញ្ចឹងតួយ៉ាងដំបូងដែលខ្ញុំដំណើរការធ្វើទីផ្សារគឺយើងធ្វើតាមប្រព័ន្ធ social media ប្រព័ន្ធបណ្ដាញសង្គម Facebook នេះដែលជួយធ្វើឲ្យខ្ញុំអាចមានឱកាសខ្ញុំចាប់ផ្ដើមលក់ដំបូងខ្ញុំមិនមានត្រឹមលក់បាន1000ដុល្លារខែទី1ដែលខ្ញុំចាប់ផ្ដើមខ្ញុំចរចាណោខ្ទង់10000ដុល្លារຕ້ອງ 10,000 ដុល្លារដែលខ្ញុំអាចរកបានចរលក្នុងខែទី1ពីព្រោះខ្ញុំលក់តកាតជន់ຕ້ອງ20ឡូដែលខ្ញុំលក់បានតកាតជន់អញ្ចឹងកន្លែងនេះធ្វើឲ្យខ្ញុំចាប់ដើមយកចរអស់ដើម្បីបង្កើតលុយ1000ដុល្លារចាប់ដើមអាជីពជាអ្នកលក់យើងនឹងអាចមានលុយ1000ដុល្លារប៉ុន្តែបើយើង commit ខ្លាំងយើងមានការតាំងចិត្តខ្លាំងការតាំងចិត្តរបស់យើងខ្ពស់មួយខែយើងអាចរកលុយពី3000ដុល្លារទៅ10,000ដុល្លារបានក្នុងជំនាញជាអ្នកលក់ក្នុងអាជីពជាអ្នកលក់ចំណត្រប់ព្រោះចំណត្រប់យើងដឹងណាយើងលក់ដីមួយប្លង់យើងបានទាបបំផុត500ដុល្លារទាបបំផុត500ដុល្លារអញ្ចឹងកាលណាយើងលក់បាន10 20ប្លង់ទៅយើងបានຕົង10000ដុល្លារសម្រាប់ដែលយើងលក់អញ្ចឹងខ្ញុំចាប់ដើមលើការលក់ក្រោយពីខ្ញុំលក់ហើយខ្ញុំបានលុយຕົង10000ដុល្លារពេលនោះខ្ញុំក៏ចាប់ដើមដំណើរការលើការដើរទៅមិនជាមួយនឹងការវិនិយោគបាទសុស្ដីបងរតខ្ញុំចាប់ដើមធ្វើការវិនិយោគជាមួយនឹងក្រុមហ៊ុនផ្ទាល់រហូតដល់យើងអាចបានទទួលបានផលចំណេញហើយការវិនិយោគធម្មតាពេលដែលយើងនៅជាមួយនឹងអ្នកវិនិយោគិនយើងចាប់ដើមមានកំណត់ជាអ្នកវិនិយោគកំណត់ជាអ្នកចេះប្រើហិរញ្ញវត្ថុរបៀបការប្រើកញ្ចប់លុយយើងប្រើកញ្ចប់លុយរបស់យើងដោយវិធីណាដែលនឹងធ្វើឲ្យលុយរបស់យើងមានការរីកចម្រើនខ្ញុំចាប់ដើមអាជីព2ទី1គឺជំនាញជាអ្នកលក់ទី2ខ្ញុំចាប់ដើមយកលុយរបស់ខ្ញុំមួយផ្នែកដែលខ្ញុំលក់បាននោះយកទៅ investយកទៅធ្វើការវិនិយោគពេលដែលខ្ញុំចាប់ដើមលក់ហើយលុយខ្ញុំបានប្រចាំខែមួយខែຕົង5 6000ទៅ10000 5 6000ទៅ10000 5 6000ទៅ10000ពីអាជីពជាអ្នកលក់ពេលដែលខ្ញុំចាប់ដើមលក់បានហើយខ្ញុំដកលុយរបស់ខ្ញុំមួយចំនួនធំដើម្បីយកទៅ invest យកលុយខ្ញុំមួយចំនួនធំយកទៅវិនិយោគណាចាប់ដើមយកទៅវិនិយោគអញ្ចឹងពេលដែលយើងចាប់ដើមយកវិនិយោគជាការប៉ិតពេលដែលយើងវិនិយោគយើងនៅក្រុមហ៊ុនយើងវិនិយោគឱកាសមុនគេទៅហ៎ចំណឱកាសនៃការវិនិយោគដំបូងឡើយគឺយើងវិនិយោគតម្លៃមួយដែលធូរយើងចាប់ដើមលក់ទៅវិញក៏យើងបានຕົង10000ជាងដុល្លារធ្វើឲ្យយើងចំណេញវាមានឱកាសចំណេញដូចដីដែលខ្ញុំវិនិយោគនៅវត្តឡើយមកប្លង់19500ដុល្លារអញ្ចឹងការយើងវិនិយោគដំបូងគេអស់តែ19000ទេឡើយ19500ឡើងដល់20000ដុល្លារជាងអញ្ចឹងរយៈពេលត្រឹមតែ1ខែ2ខែដីរបស់យើងហ្នឹងយើងអាចចំណេញបាន3 4 5000ដុល្លារបាត់ក្នុងមួយប្លង់ឃើញណាអញ្ចឹងវាជាឱកាសដែលយើងហ៊ានចាប់ដើមវិនិយោគដំបូងដែលឲ្យឈ្មោះថាដី free sale ហ្នឹងអញ្ចឹងជាទូទៅពេលដែលខ្ញុំចាប់ដើមរកលុយបានខ្ញុំយកលុយខ្ញុំវិនិយោគឲ្យឱកាសណាដែលខ្ញុំឃើញថាចំណេញហាងគួរសមខ្ញុំវិលលុយលក់ទៅវិញដើម្បីបន្តការវិនិយោគចោះវិនិយោគឡើងយើងចាប់ដើមសល់ asset យើងសល់ទ្រព្យសម្បត្តិរបស់យើងចឹងសល់ទ្រព្យសម្បត្តិយើងនឹងហើយវាជាស្ពានសម្រាប់ចម្លងយើងទៅរលុយសែនដុល្លារនៅពេលបច្ចុប្បន្នខ្ញុំមានដីរបស់ខ្ញុំ10ប្លង់ជាទូទៅពេលបច្ចុប្បន្នមួយប្លង់តម្លៃទាបបំផុតគឺ20000ដុល្លារអញ្ចឹងបើមួយប្លង់20000ដុល្លារខ្ញុំមាន10ប្លង់វាស្មើប្រមាណវាស្មើ200000ដុល្លារបាទអញ្ចឹងរងឯងអ្វីដែលខ្ញុំធ្វើបានគឺខ្ញុំសំដីបាន10ប្លង់
ដែលមានតម្លាយវាຕ້ອງ 200,000 ដុល្លារប៉ុន្តែបើយើងទុកដល់ឆ្នាំក្រោយតម្លាយដីនឹងអាចចន្លោះពី 200,000 ដុល្លារទៅដល់ 300,000 ដុល្លារហេតុអីបាននិយាយថា 200,000 ដល់ 300,000 ដុល្លារព្រោះមកប្លង់អាចឡើងដល់ 20,000 25,000 ដល់ 30,000 ដុល្លារអញ្ចឹងយើងអាចបានចន្លោះ 25,000 ដល់ 30,000 ដុល្លារមួយឆ្នាំទៀតព្រោះដីវានឹងមានកំណើននៃការកើនឡើងអញ្ចឹងរងថ្ងៃខ្ញុំបានសន្សំដីបាន10ប្លង់ដែលខ្ញុំធ្វើរយៈពេលមួយឆ្នាំជាងនេះខ្ញុំនៅសល់ផ្ទះមួយល្វែងផ្ទះមួយល្វែងវានឹងអាចមានតម្លៃស្ទង់ជិត 100,000 ដុល្លារដែរជិត 100,000 ដុល្លារអញ្ចឹងបើនិយាយទៅ asset យើងមានសល់ច្រើនហើយឬមួយទៀតយើងសល់ឡានហើយរឿងដ៏អស្ចារ្យមួយទៀតយើងសល់កំណត់ដើម្បីផលិតលុយអាចធ្វើការប្រឹក្សាយោបល់ទៅកាន់មនុស្សដែលធ្វើឲ្យមនុស្សដែលគាត់ដើរជាមួយយើងនឹងមានឱកាសជោគជ័យអញ្ចឹងនេះគឺជាអ្វីមួយដែលខ្ញុំដំណើរការនៅពេលបច្ចុប្បន្នអញ្ចឹងតួយ៉ាងពេលដែលយើងចាប់ដើមមានដីស្ទង់ប្រហែលជា10កន្លែងហ្នឹងហើយយើងអាចប្រើកញ្ចប់លុយធនាគារបានទី2យើងមានផ្ទះនៅភ្នំពេញមានផ្ទះនៅភ្នំពេញយើងមានបើនិយាយទៅសិភៅស្នាក់នៅភ្នំពេញទៀតអញ្ចឹងយើងមានឈ្មោះនៅភ្នំពេញអញ្ចឹងការដែលយើងចង់ប្រើកម្ចីនៅភ្នំពេញគឺងាយស្រួលដើម្បីយកលុយរបស់យើងមួយចំនួនដើម្បីទៅ leverage យកជាខ្នោះនៃការកោះលុយលើការដើរទៅអញ្ចឹងពេលដែលរងថ្ងៃខ្ញុំចាប់ដើមមានផ្ទះផ្ទាល់ខ្លួនមួយអញ្ចឹងអាផ្ទះផ្ទាល់ខ្លួនខ្ញុំមួយហ្នឹងវាជាចំណរសម្រាប់ខ្ញុំទី1ទី2យើងមានប្លង់របស់យើងជាប្លង់រឹងផ្ទាល់សម្រាប់ផ្ទះ owner របស់យើងទី3យើងចង់ប្រើកញ្ចប់ធនាគារផ្សេងៗក៏ស្រួលដែរដើម្បីទៅ copy ផាសផ្ទះផ្សេងៗទៀតចឹងពេលដែលខ្ញុំមានផ្ទះមួយហើយខ្ញុំចង់ទៅទិញផ្ទះទី2ផ្ទះទី3ផ្ទះទី4ផ្ទះទី5គឺងាយស្រួលអញ្ចឹងបានខ្ញុំវិរៈឆ្នាំ2020ខ្ញុំនឹង invest ផ្ទះស្ទង់ប្រហែលជា4 5ផ្ទះទៀតដើម្បីយកផ្ទះខ្ញុំ4 5ផ្ទះនេះបង្កើតទៅជា channel កម្មហើយយើងនឹងខ្លាយទៅជាផ្ទះកម្មសិទ្ធិរបស់យើង4 5ល្វែងហ្នឹងហើយយើងនឹងប្រើខ្នោះនៃការកោះលុយចេញមកលើការដំណើរការទៅអញ្ចឹងតួយ៉ាងខ្ញុំចង់ឲ្យបងប្អូនអ្នកគ្នាចាប់ដាំយល់ថាការបង្កើតនៅលុយលានដុល្លារឬក៏លុយសែនដុល្លារឬក៏លុយម៉ឺនដុល្លារវាចាប់ផ្ដើមពីលុយពាន់ដុល្លារអញ្ចឹងយើងត្រូវតែបើកខួរក្បាលយើងបើកផ្នត់គំនិតរបស់យើងជាមុនសិនថាធ្វើម៉េចដើម្បីយើងអាចបើកច្រកលុយ1000 2000 3000ដុល្លារបានអញ្ចឹងដើម្បីបើកច្រកហ្នឹងបានយើងមានជំនាញក្នុងការលក់តេដែលនឹងធ្វើឲ្យយើងអាចបង្កើតបានលុយខ្ទង់ពាន់ដុល្លារបានឥឡូវបើបងប្អូនចង់បានចំណេះដឹងល្អច្រើនសៀមម្នាក់មួយទាំង40នាក់45នាក់ដើម្បីបញ្ជូនបន្តចំណេះដឹងរបស់នេះទៅកាន់ញាតិមិត្តយើងច្រើនទៀតជាពិសេសបងប្អូនកូនខ្មែរយើងច្រើនទៀតដែលគាត់ចង់ធ្វើការផ្លាស់ប្ដូរជីវិតសម្រាប់ខ្ញុំគ្រាន់តែជាកូនកសិករម្នាក់ទៅប៉ុណ្ណោះដែលរស់នៅខាងខេត្តកំពតប៉ុន្តែរឿងដ៏សំខាន់បំផុតសម្រាប់ខ្ញុំគឺខ្ញុំចាប់ផ្ដើមពីបាតដៃទៅទេហើយខ្ញុំអាចកសាងរឿងជាច្រើនបើនិយាយខ្ញុំជពាក់បំណុលគេច្រើនណាស់ប៉ុន្តែខ្ញុំអាចដោះស្រាយបញ្ហាបំណុលបានខ្ញុំមានវិធីក្នុងការដោះស្រាយបំណុលបងនិយាយជាពាក់បំណុលគេជាពាក់ច្រើនមែនតើប៉ុន្តែខ្ញុំមានវិធីក្នុងការដោះបំណុលពីជាប់បំណុលគេរហូតដល់យើងមានទ្រព្យសម្បត្តិសម្រាប់យើងយើងអាចកសាងទ្រព្យសម្បត្តិអញ្ចឹងខ្ញុំចង់បញ្ជាក់ជូនបងប្អូនថាពេលដែលខ្ញុំអាចឥឡូវខ្ញុំមានផ្ទះផ្ទាល់ខ្លួនណាអញ្ចឹងចូលដល់2020ខ្ញុំមានផ្ទះរបស់ខ្ញុំបូកមួយដីរបស់ខ្ញុំវាតម្លៃຕ້ອງវា300,000ដុល្លារជាងអញ្ចឹង300,000ដុល្លារជាងខ្ញុំចង់កោះឲ្យចេញលុយ1លានមានអីប្រហែលព្រោះខ្ញុំមានទ្រព្យរបស់ខ្ញុំហ្នឹងវាជាខ្នោះនៃការទៅបង្កើតលុយផ្សេងៗស្របពេលដែលខ្ញុំមានអាជីពជាអ្នកលក់ខ្ញុំមានជំនាញជាអ្នកលក់មានជំនាញជាអ្នកបណ្ដោះបណ្ដាលបច្ចេកទេសខាងអចលនទ្រព្យនិងមានជំនាញក្នុងការដោះស្រាយបំណុលនិងប្រឹក្សាអចលនទ្រព្យអញ្ចឹងវាជាឱកាសមួយក្នុងការបើកទំព័រមួយដែលធ្វើឲ្យខ្ញុំអាចកសាងលុយ1លានដុល្លារនៅឆ្នាំ2020បានដោយមិនពិបាកឃើញទេលើការដើរទៅប៉ុន្តែមុននឹងខ្ញុំមានឱកាសដល់សប្ដាហ៍ថ្ងៃនេះខ្ញុំមានការតាំងចិត្តពោះខ្ញុំមានការ commitment ពោះខ្ញុំមានការតាំងចិត្តពោះមែនតើការតាំងចិត្តពោះមិនពីព្រោះពេលដែលខ្ញុំបានធ្វើអ្វីមួយខ្ញុំមិន focus one goal ផ្ដោតលើគោលដៅតែមួយសម្រាប់សម្រុបដើម្បីទៅបំបែកនៃគោលដៅមួយនោះខ្ញុំតាំងចិត្តនឹងការដើរទៅពេលដែលខ្ញុំជួបបញ្ហាបំណុលណាជួបបញ្ហាបំណុលខ្ញុំចាប់ផ្ដើមមួយគេខ្ញុំតាំងចិត្តនឹងការដោះស្រាយឥឡូវខ្ញុំដោះស្រាយបំណុលចេញខ្ញុំចាប់ផ្ដើមមានឡានជិះវិញខ្ញុំមានផ្ទះនៅខ្ញុំមានដីច្រើនកន្លែងទៀតអញ្ចឹងវាជាឱកាសដែលធ្វើឲ្យខ្ញុំជោគជ័យបានបាទអរគុណច្រើនសម្រាប់ការជួយ share ទាំងអស់គ្នាណាអញ្ចឹងសូមមកជួយ share បញ្ជូនវីដេអូនេះទៅកាន់បងប្អូនពុកម៉ែយើងផ្សេងទៀតឲ្យគាត់មានឱកាសក្នុងការមើលអញ្ចឹងរឿងដ៏សំខាន់បំផុតខ្ញុំចង់ឲ្យបងប្អូនយល់ថាតាមពិតភាពមានបានយើងជាអ្នកកំណត់ដែរចិត្តរបស់យើងបេះដូងរបស់យើងជាអ្នកកំណត់
ពេលដែលយើងកំណត់ថាយើងចង់បានប្រមាណលើគោលដៅយើងយើងនឹងបានប៉ុណ្ណឹងសំខាន់លើខ្លួនយើងទេមនុស្សពេលណាយើងមានគោលដៅច្បាស់ទោះបីមានបញ្ហាធំបែបណាក៏ដោយឧបសគ្គធំបែបណាក៏ដោយយើងនឹងទៅមុខបានព្រោះមករយៈពេលនេះខ្ញុំបានប្រើក្បួននៃការបង្កើតលុយច្រើនមែនទេឥឡូវខ្ញុំសួរថាបើខ្ញុំមានដីខ្ញុំដាប់កន្លែងផ្ទះខ្ញុំមកកន្លែងទ្រព្យសម្បត្តិខ្ញុំសរុបមកទង300,000 ដុល្លារខ្ញុំអាចលូនលុយធនាគារបានទៅ100,000 ដុល្លារបានទៅហ៎ខ្ញុំអាចយកលុយ100,000 ដុល្លារយកទៅបរិយាលុយខ្ញុំបន្តទៀតណាអាចទៅបរិយាផ្ទះទៅទិញផ្ទះបានយ៉ាងស្រួលទិញផ្ទះដើម្បីបង្កើត passive ហើយខ្ញុំយកលុយរបស់ខ្ញុំទៅវិនិយោគឯផ្សេងផ្សេងដើម្បីយកជា passive income ជាចំណូលកម្មពេលណាយើងមានចំណូលកម្មគ្រប់គ្រាន់ហើយយើងចង់ទៅទិញផ្ទះតម្លៃ20,000-30,000 ដុល្លារក៏វាមានបញ្ហាទៀតព្រោះយើងមាន passive ហ្នឹងយើងមានចំណូលកម្មសម្រាប់យើងប្រចាំខែណាលើកាងដើរទៅអញ្ចឹងខ្ញុំចង់ឲ្យយើងទាំងអស់គ្នានៅក្នុងបណ្ដាញសង្គមទាំងអស់គ្នាណាទាំងមូលចាប់ដើមធ្វើការផ្លាស់ប្ដូរផ្នត់ផ្នត់ផ្លាស់ប្ដូរការគិតផ្លាស់ប្ដូរសកម្មភាពរបស់យើងដើម្បីធ្វើម៉េចឲ្យយើងក្លាយទៅជាអ្នកមានពីព្រោះបើយើងមិនបានផ្លាស់ប្ដូរពេលនេះទេមនុស្សវណ្ណៈកណ្ដាលទាំងអស់ដែលកំពុងតែជាប់បំណុលគាត់នឹងក្លាយទៅជាអ្នកក្រប៉ុន្តែបើមនុស្សវណ្ណៈកណ្ដាលទាំងអស់គាត់មានការចលនមានការជំនះនៅការដោះស្រាយបំណុលចេញអស់គាត់នឹងខ្លាញ់មានគាត់នឹងខ្លាញ់មានយើងត្រូវដឹងថានៅឆ្នាំ2000ណា2030ណា2030 baby baby boom ដែលគេចង់និយាយថាមនុស្សដែលមានចំណាស់វ័យចាស់ចរាគឺកើនឡើងដល់75លានអ្នកអញ្ចឹងវាជាឧបសគ្គមួយនៃការដើរទៅមនុស្សធនកដាមនុស្សវណ្ណៈកដាទាំងអស់ដែលកំពុងតែជាប់បំណុលបើកាលណាមនុស្សវណ្ណៈកដាទាំងអស់កំពុងជាប់បំណុលហើយវាជាប្រភេទបំណុលអាក្រក់គាត់អត់ដឹងពីវិធីដោះស្រាយទេគាត់នឹងខ្លាញ់ទៅជាអ្នកក្រណាខ្លាញ់ទៅអ្នកក្រអញ្ចឹងមានន័យថាម៉េចគាត់នឹងខ្លាញ់ទៅជាវណ្ណៈមួយទៀតជាងនឹងទៀតប៉ុន្តែបើសិនណាគាត់ជាមនុស្សវណ្ណៈកដាកំពុងជាប់បំណុលបំណុលទៅទៀតដូចជាទិញឡានបង់មលួសទិញផ្ទះបង់មលួសដោយមិនមាន passive ប្រចាំខែចំណូលកម្មសម្រាប់គាត់ប្រចាំខែខ្ញុំជឿជាក់ថាការដើរទៅឬក៏ការដំណើរការទៅរបស់គាត់នឹងមិនអាចដើរទៅរកជោគជ័យបាននឹងមិនអាចដើររីកចម្រើនចុងក្រោយគាត់នឹងខ្លាញ់ទៅជាមនុស្សអ្នកដែលជាប់បញ្ហាបំណុលប៉ុន្តែបើសិនណាគាត់នៅក្នុងវណ្ណៈកដាកំពុងជាប់បំណុលគាត់បានដឹងពីវិធីនៃការដោះស្រាយបំណុលដឹងពីវិធីនៃការចាក់ចេញបំណុលអញ្ចឹងខ្ញុំជឿជាក់ថាគាត់នឹងខ្លាញ់ទៅអ្នកមានអើប្រហែលថ្ងៃមុនពីម្សិលមិញមានបងម្នាក់ដែលគាត់ឆាតមកសួរខ្ញុំរឿងបំណុលហើយខ្ញុំបានប្រាប់គាត់ថាឥឡូវខ្ញុំដោះស្រាយបំណុលខ្ញុំដោះប៉ុន្តែខ្ញុំអត់ហ្វ្រីទៀតទេអ្នកដែលចង់ដោះស្រាយបំណុលចាប់បំណុលគេចង់ជួបខ្ញុំខ្ញុំឆាតមួយម៉ោង$100ហើយមានសភៅក្បួនដោះបំណុលមួយឲ្យគាត់ព្រោះឥឡូវខ្ញុំអត់ផ្ដល់ជាយោបល់ហ្វ្រីឲ្យបងប្អូនទៀតទេយោបល់ខ្ញុំឥឡូវគឺយោបល់ដែលមានការបង់ថ្លៃណាបង់ថ្លៃអញ្ចឹងដល់អ្នកជួយអំណរទាំងអស់គាត់សួរខ្ញុំមានខ្ញុំអត់ចង់ប្រាប់គាត់ប៉ុន្តែត្រូវតែផ្ដល់បង់សេវាខ្ញុំព្រោះសេវាខ្ញុំ1ម៉ោង100ដុល្លារទៀតបំផុតពេលលើ level របស់ខ្ញុំ upgrade ទៀត1ម៉ោងអាច250 level ការខ្លាំង1ម៉ោង500ដុល្លារទៅ1000ដុល្លារដែលជា level មួយដែលខ្ពស់អញ្ចឹងអាហេតុអីបានជាខ្ញុំត្រូវការឆែកសេវាពីព្រោះខ្ញុំអត់ចង់ផ្ដល់តម្លៃដែល free តម្លៃដែល free គឺជាតម្លៃដែលអត់គុណភាពតម្លៃដែលអត់ឲ្យតម្លៃយល់ទេអញ្ចឹងបើសេវាមួយដែលមានការបង់ថ្លៃយើងជិះឡានក្រុងដែលបង់ថ្លៃឡានក្រុងមានផាសុកភាពមែនទេបើជិះឡានក្រុងអត់បង់ថ្លៃមានរ៉ាឡានក្រុងហ្នឹងវាអត់តម្លៃអញ្ចឹងសម្រាប់ខ្ញុំដែលបងដែលគាត់សួរចង់ដោះសេរីបំណុលឬក៏ចង់ណាត់ជួបខ្ញុំឥឡូវខ្ញុំ1ម៉ោង100ដុល្លារអ្នកដែលចង់ជួបខ្ញុំ1ម៉ោង100ហើយបើអ្នកចង់ជួបបើអត់ក៏អត់បញ្ហាដែរព្រោះខ្ញុំចង់ឲ្យខ្លួនខ្ញុំមានតម្លៃចង់ឲ្យបងប្អូនមានតម្លៃការធ្វើអ្វីមួយដល់ប៉ិនប្រកាសទៅយ៉ាងជោគជ័យទៅបានអញ្ចឹងខ្ញុំវិលមកវិញប្រសិនបើមនុស្សវណ្ណៈកដាទៅអស់កំពុងទៅជាប់បំណុលអត់ដឹងពីក្បួននៃការដោះស្រាយបំណុលអត់ដឹងពីកលឹះនៅក្នុងការដោះស្រាយបំណុលទេអញ្ចឹងមនុស្សវណ្ណៈកដាទៅអស់អនាគតទៅនឹងក្លាយទៅជាអ្នកដែលជាប់បញ្ហាកាំងបំណុលបំណុលអាក្រក់នឹងចាប់ដើមស៊ីគាត់រហូតដល់កំផ្លាញជាអ្នកក្រពីមានទ្រព្យសម្បត្តិច្រើនរហូតអស់ទ្រព្យសម្បត្តិហើយជាពាក់បំណុលជាមួយធនាគារបំណុលឯកជនដោះស្រាយចាញ់ទៀតលើការដើរទៅអញ្ចឹងរឿងមួយដែលខ្ញុំអាចដើរដល់ថ្ងៃនេះបានដែលខ្ញុំមានវិធីដើម្បីវិវត្តខ្លួនខ្ញុំឲ្យខ្លាំងទៅជាបុគ្គលម្នាក់អាចមានលុយ1លានដុល្លារយកទៅ2ឆ្នាំបានដោយសារតែខ្ញុំមានអាជីពជាអ្នកលក់អាជីពជាអ្នកចរចាហើយខ្ញុំមានជំនាញក្នុងការដោះស្រាយបំណុលព្រោះខ្ញុំជាប់បំណុលច្រើន
បំណុលដែលខ្ញុំធ្លាប់ជាប់ណាដែលខ្ញុំធ្លាប់ជាប់គឺបំណុលចំនួនរហូតដល់100,000 ដុល្លារប៉ុន្តែខ្ញុំអាចដោះស្រាយវាចេញខ្ញុំបានរកកលឹះនិងវិធីសាស្ត្រនៃការដោះស្រាយវាពីព្រោះធម្មតាប្រសិនមកយើងជាពាក់បំណុលគេច្រើនយើងអត់ដឹងពីវិធីនៃការដោះស្រាយបំណុលបំណុលស៊ីយើងហ្មងបំណុលធ្វើឲ្យយើងឈឺក្បាលហ្មងមួយថ្ងៃមួយថ្ងៃវិលមុខហ្មងជាពិសេសរាប់ថ្ងៃទៀតចាំតរាប់ថ្ងៃថ្ងៃថ្ងៃ1ថ្ងៃ2ថ្ងៃ28 29ដល់ថ្ងៃការប្រាក់នេះទៀតហ៎អញ្ចឹងដល់ពេលយើងជាប់បំណុលគេច្រើនមែនតើមួយថ្ងៃមួយថ្ងៃខួរក្បាលយើងអាចបានគិតពីរឿងរលុយហ៎យើងគិតពីរឿងគិតថាថ្ងៃណាដល់ថ្ងៃសងការប្រាក់គេយើងគិតតែពីរឿងថ្ងៃដែលដល់ថ្ងៃសងការប្រាក់គេមកតាំងទៅមកតាំងអញ្ចឹងកន្លែងនេះខ្ញុំចង់ឲ្យពុកម៉ែបងប្អូនអរគ្នាជាពិសេសអ្នកដែលកំពុងតែជាប់បំណុលអរដំណោះស្រាយនៃការដោះស្រាយដឹងពីកលិះនៃការដោះស្រាយហើយអ្នកបង្ហាញផ្លូវជូនយើងណាគេដែលមានសមត្ថភាពបង្ហាញផ្លូវជូនយើងដែលអាចជួយប្រាប់យើងពីក្បួននៃការដោះស្រាយបំណុលក្បួនកសាងប្រាក់ចំណូលក្បួនធ្វើម៉េចឲ្យយើងអាចកសាងប្រភពប្រាក់ចំណូលបានលឿនអញ្ចឹងពេលនោះយើងនឹងចាប់ដើមជោគជ័យនិងរីកចម្រើនទៅបានលើការដើរទៅកន្លងមកសម្រាប់ខ្ញុំជីវិតរបស់ខ្ញុំខ្ញុំជួបបញ្ហាច្រើនប៉ុន្តែរឿងតែមួយគាត់ខ្ញុំប្រឈមមកខ្ញុំចាប់ដើមមាន mentor អ្នកបង្ហាញផ្លូវជូនខ្ញុំខ្ញុំបង់ថ្លៃសេវាជូនគាត់ហើយខ្ញុំសិក្សាពីគាត់ពីក្បួនពីរបៀបនៃការដើរទៅពីរបៀបនៃការធ្វើធ្វើឲ្យខ្ញុំឆ្លាក់ខួរក្បាលខ្ញុំដើរទៅមុខបានមនុស្សបងប្អូនត្រូវយល់ថាដើម្បីកសាងលុយ1លានដុល្លារបាន2ឆ្នាំមានមនុស្សម្នាក់ដែលមានខួរក្បាលធម្មតាទៅកសាងលុយ1លានដុល្លារ2ឆ្នាំបានណាអ្នកនឹងជាមនុស្សម្នាក់ដែលមិនខ្វល់ពីបញ្ហាអ្នកនឹងមានភាពឆ្លាតវៃខាងរ៉ៃថោអ្នកនឹងបកកាយបំលលុយអ្នកនឹងបកកាយដោះស្រាយបញ្ហារ៉ៃថោអ្នកនឹងបកកាយដោះស្រាយបញ្ហាអ្នកនឹងបកកាយលក់បកកាយធ្វើទីផ្សារទៅអ្នកនឹងមានសមត្ថភាពអាចរកចំណូល2ឆ្នាំ1លានដុល្លារបានហើយពេលដែលគាត់អាចមានកម្រិតលុយ1លានដុល្លារក្នុងដៃហើយវាជា asset របស់គាត់វាជាទ្រព្យសម្បត្តិពិតហើយឱកាសដែលគាត់បង្កើតលុយ3 4 5លានដុល្លារទៀតគឺអត់បញ្ហាពីព្រោះពេលហ្នឹងគាត់បានដឹងរូបមន្តនៃការ copy paste copy paste copy paste ដែល Robert ចឹងមុនវងតែងផ្ទះតែមួយក្រោយមកបរិយះបានមកកណ្ដោបានជាអគារអាផាតមិនខ្ពស់ពស់ឃើញហ៎លើការដើរទៅហើយអ្នកមានទាំងអស់មានណាគេកើតមកមានឯងចាប់ផ្ដើមពីការ building ការកសាងការកសាងរបស់គេនឹងហើយគេកសាងមូលដ្ឋានគ្រឹះកសាងពីក្បួននៃការដើរទៅតែធ្វើម៉េចដើម្បីឲ្យគេអាចជោគជ័យទៅបានឃើញហ៎អញ្ចឹងថ្ងៃនេះបងប្អូនពុកម៉ែក្នុងបណ្ដាញសង្គម Facebook ដែរកំពុងតែគ្រប់គ្រងតាមដានមេការកម្មវិធី Live របស់ខ្ញុំបងប្អូនចង់មានត្រូវចាប់ដើមរៀនដោះស្រាយ cash 1000 ដុល្លារសិនតើធ្វើម៉េចដើម្បីបាន1000ដុល្លារមានសមត្ថភាពប្រមាណដើម្បីដោះស្រាយលុយ1000ដុល្លារបានក្រោយមកទៀតដាក់លំហាត់ឲ្យដោះស្រាយលុយ3000ដុល្លារ3000ដុល្លារដោះស្រាយម៉េចយកបទពិសោធន៍ហ្នឹងជាខ្នោះសម្រាប់កោះបន្តទៀតដាក់ go ដោះស្រាយ5000ដុល្លារដោះស្រាយ5000ដុល្លារបានហើយដឹងវិធីហើយដាក់ go ដោះស្រាយ10000ដុល្លារ10000ដុល្លារហើយដោះស្រាយ30000 30000 50000 100000ដុល្លារពេលដែលបងប្អូនដោះស្រាយលុយដល់100000ដុល្លារបងប្អូននឹងសឡឹងឃើញលុយកន្លះលានពេលនោះយើងនឹងដឹងពីវិធីដើម្បីដោះស្រាយលុយ1លានដុល្លារដោយអូតូម៉ាទិកដោយអូតូម៉ាទិកខ្ញុំដំបូងឡើយខ្ញុំចាប់ផ្ដើមពីលុយ1000ដុល្លារណាចាប់ផ្ដើមកសាងចាប់ផ្ដើមរជ្រក់នៃការចេញអរវិធីសាស្ត្រនៃការដោះស្រាយមនុស្សយើងអត់មានអីខ្លាំងជាការតាំងចិត្តការតាំងចិត្តរបស់យើងវាច្រកជាច្រកមួយសម្រាប់ជំរុញយើងទាំងអស់គ្នាជោគជ័យវាជាច្រកមួយដើម្បីដាស់សូនិងដាស់អារម្មណ៍អ្នកឲ្យជោគជ័យលើការដើរទៅអញ្ចឹងសម្រាប់ខ្ញុំមុននឹងខ្ញុំឈានដល់ថ្ងៃនេះខ្ញុំមានឱកាសដល់ថ្ងៃនេះខ្ញុំជួបរឿងច្រើនណាស់ទាំងបញ្ហាទាំងឱកាសតែឧបសគ្គនៃជីវិតគ្រប់បែបយ៉ាងទាំងអស់រហូតដល់ខ្ញុំជួបបញ្ហាសុខភាពជាដើមឥឡូវដល់ពេលខ្ញុំជួបបញ្ហាសុខភាពខ្ញុំឆ្នៃឲ្យសុខភាពខ្ញុំល្អទៀតខ្ញុំកែឆ្នៃព្រោះមនុស្សខ្ញុំអត់ចូលចិត្តទម្លាប់ឲ្យមានរឿងកើតឡើងដដែលជា2ដងវាមានឱកាសកើតឡើងសម្រាប់ខ្ញុំតែម្ដងតែលើកទី1កើតមកសម្រាប់ខ្ញុំហើយខ្ញុំកែឆ្នៃឲ្យវាប្រសើរទៅបានមនុស្សយើងកាលណាយើងប្រើទម្លាប់ដដែលដដែលដដែលវាជាទម្លាប់អាក្រក់សម្រាប់យើងយើងអត់ជោគជ័យទេអញ្ចឹងយើងត្រូវកែឆ្នៃខ្លួនយើងយើងត្រូវតែសិក្សាខ្លួនយើងយើងខ្វះឯខ្លះយើងមានឯខ្លះកន្លែងណាខ្លះវាជាបញ្ហារបស់យើងកន្លែងណាខ្លះដែលយើងអាចដោះស្រាយចេញក
កលែងណាខ្លះដែលយើងដោះស្រាយមិនចេញកលែងដែលយើងដោះមិនស្រាយមិនចេញតើមានណាគេជួយដោះស្រាយយើងអត់យើងដឹងតែប្រប៉ុណ្ណឹងណាអ្នកអស់ជោគជ័យហើយខ្ញុំរងថ្ងៃដែលធ្វើឲ្យខ្ញុំអាចរីកចម្រើនទៅបានណាមានលុយមានឡានមានផ្ទះមានគំនិតណាមានទ្រព្យសម្បត្តិមួយចំនួនដោយសារតែខ្ញុំស្គាល់ពីខ្លួនខ្ញុំច្បាស់ខ្ញុំស្គាល់ខ្លួនខ្ញុំនេះច្បាស់ហើយខ្ញុំតាំងចិត្តខ្ញុំខុសឡើងណាកែឡើងហ្នឹងមនុស្សយើងកាលណាយើងកែប្រែចំណុចខ្សោយយើងអស់ស៊ូនៅចំណុចអីវាមិននៅចំណុចខ្លាំងអញ្ចឹងកាលណាយើងនៅចំណុចខ្លាំងច្រើនយើងខ្លាចមនុស្សដែលខ្លាំងមនុស្សដែលប្រកែមនុស្សដែលមានជំនាញប៉ុន្តែបើយើងកែប្រែចំណុចខ្សោយរបស់យើងមិនបានផងណាយើងខ្លាំងមិនទៅយើងធ្វើចំណុចខ្សោយរបស់យើងតើជាចំណុចខ្លាំងវាទៅជាចំណុចខ្លាំងហើយយើងត្រូវដាក់ goal នៃការដើរទៅបើយើងមិនអាចធ្វើឲ្យចំណុចខ្សោយរបស់យើងទៅជាចំណុចខ្លាំងបានទេយើងមិនជោគជ័យបានអត់ជោគជ័យបានទេហើយសម័យនេះដូចបណ្ឌិតតាននីវ៉ាន់គាត់មានប្រសាសន៍ថាសម័យនេះមិនអាចនៅក្នុងផ្ទះបានទេត្រូវអាសាចេញក្រៅផ្ទះប៉ុន្តែគាត់ប្រាប់ថាចេញក្រៅផ្ទះកុំចេញក្រៅផ្ទះដើម្បីទៅសឡឹងឃើញពោតស្ងោរមកដុតតែយើងចេញទៅក្រៅផ្ទះដើម្បីទៅពោតស្ងោរមកដុតអត់ជោគជ័យទៀតយើងចេញទៅក្រៅផ្ទះទៅមើលពីរបៀបរស់ស៊ីរបស់គេរបៀបការប្រវត្តិរបៀបរីកចម្រើនរបស់សង្គមបែបណាខ្លះសង្គមបែបណាខ្លះទីផ្សារអាចារ្យអ្នកទ្របបែបណាខ្លះទីផ្សារចំនួនអាជីវកម្មបែបណាខ្លះយើងចេញក្រៅផ្ទះមិនមានចេញទៅពោតស្ងោរមកដុតទេបើយើងចេញទៅក្រៅផ្ទះចេញទៅក្រៅផ្ទះទៅពោតស្ងោរមកដុតអត់ជោគជ័យទេអញ្ចឹងយើងត្រូវធ្វើម៉េចតោះសក្សាស្វែងយល់គេធ្វើម៉េចគេជោគជ័យអ្នកហ្នឹងម៉េចប្រកែម៉េះគេមានជំនាញអីគេបានគេជោគជ័យម៉េះគេអាចផលិតលុយចេញរាប់ពាន់ដុល្លារអាចបង្កើតលុយរាប់ម៉ឺនដុល្លារបានតែអ្នកហ្នឹងមានជំនាញអីគេយើងត្រូវតែទៅសិក្សាពីបុគ្គលទាំងអស់ហ្នឹងពេលដែលយើងទៅសិក្សាពីបុគ្គលទាំងអស់ហ្នឹងហើយអ្នកអស់នឹងប្រកែហើយរបៀបកសាងលុយ1លានដុល្លារអត់បានទេចាប់ផ្ដើមដោះស្រាយខែ1000ដុល្លារសិនទៅបរិគំនិតខ្លួនយើងដោះស្រាយហើយរកកលឹះហើយអភិវឌ្ឍខួរក្បាលយើងបន្ថែមអភិវឌ្ឍគំនិតយើងបន្ថែមមានឱកាសជួបមួយអ្នកមានមានឱកាសជួបមួយបកគលដែលជោគជ័យជួបមនុស្សដែលប្រកែប្រកែប្រកែដើម្បីទៅរៀនសូត្រពីគាត់ទៅរៀនសូត្រពីគាត់ណាបងប្អូនអរគ្នាហើយសម្រាប់ថ្ងៃនេះខ្ញុំមិនសូវស្រួលខ្លួនដែរព្រោះឥឡូវខ្លួនឈាមអើខ្លួនពោះវានៃខ្លួនឈាមហើយវាមានអាអីរោគអីមេរោគក្នុងឈាមហ្នឹងអាលាកកាពះច្រើនជំងឺណាប៉ុន្តែឥឡូវចាក់ថ្នាំអង្គរបើហើយក៏មកចែកម្លែកបတ်ពិសោធន៍ជូនតកាន់បងប្អូនអរគ្នាដើម្បីជាខែលមួយសម្រាប់ឆ្លុចឲ្យយើងជោគជ័យទៅបានរីកចម្រើនទៅបានព្រោះខ្ញុំគិតថាការដែលខ្ញុំចែកម្លែកបែបនេះបានបញ្ជូនទៅកាន់មនុស្សច្រើនអ្នកច្រើនពាន់អ្នកឬម៉ឺនអ្នកបានហើយយើងបន្តធ្វើការចែកម្លែកចឹងទៅឱកាសដែលនឹងធ្វើឲ្យយើងជោគជ័យនឹងចាប់ដើមមាននឹងចាប់ដើមរីកចម្រើនដោយអ្នកវិនិយោគដីរបស់ខ្ញុំនៅកំពតឥឡូវគាត់គិតចំណេញច្រើនដែលអូនអ្នកគាត់កំពុងតែមើលវិធីជីវិតថ្មីលើវិធីការងារឥឡូវដីរបស់គាត់ឡើងមកប្លង់10000ដុល្លារជាងបាត់ឯងកាលគាត់ invest មួយខ្ញុំមកប្លង់ប្រហែល1000ដុល្លារនឹង3 4000ណាអញ្ចឹងឥឡូវចំណេញបានមួយឆ្នាំជាងបាន6 7000បាត់អ្នកដើមមួយខ្ញុំកន្លងមកគាត់ជោគជ័យច្រើនមែនទេចឹងបាទខ្ញុំបានប្រាប់ទៅកាន់បងប្អូនអរគ្នាដែលចង់ជោគជ័យវាមិនមានអ្វីដែលប្រប៉ាសំខាន់យើងត្រូវមនុស្សឆ្លាតនៅក្បែរមនុស្សឆ្លាតហើយយើងត្រូវតែវិវត្តខ្លួនយើងឲ្យឆ្លាតដែរឲ្យប្រកែដែរទៅពេលហ្នឹងយើងជោគជ័យហើយហើយចាំពាក្យខ្ញុំអត់មានណាគេកើតមកមានទេអត់មានពីណាម្នាក់ដែលកើតមកជោគជ័យទេនឹងរីកចម្រើនទេណាអូខេហើយបច្ចាក់បន្តិចណាសម្រាប់បងប្អូនអរគ្នាដែលចង់ជួបខ្ញុំជួបបានប៉ុន្តែខ្ញុំឆាច់សេវា1ម៉ោង100ដុល្លារដែលជួបខ្ញុំបាននិយាយបញ្ហាបំណុលឬក៏សួរពីក្បួនវិនិយោគអាចារ្យទ្រព្យសុំឯកសារទ្រព្យសម្បត្តិច្រើនហើយដោះស្រាយបំណុលទៅមិនអាចចេញហើយក៏សាងទ្រព្យសម្បត្តិឡើងវិញណាអ្នកដែលជួបខ្ញុំខ្ញុំឆែកសេវា100ដុល្លារណាឆែកសេវា100ដុល្លារទៅខ្ញុំជួបព្រោះឥឡូវខ្ញុំផ្ដល់សេវាកម្មណាស់លើការដើរទៅអ្នកចង់ទិញអាចារ្យទ្រព្យចំតំបន់ណាដល់អូខេមកជួបខ្ញុំមកអ្នកចង់ដោះស្រាយបំណុលធ្វើម៉េចពងស្ពាក់បំណុលគេវាន់កពងតែបញ្ហាបំណុលដោះស្រាយមិនចេញមកជួបខ្ញុំមកណាខ្ញុំនឹងជួយបង្ហាញផ្លូវជូនគាត់ខ្ញុំនឹងជួយប្រាប់ពីវិធីសាស្ត្រនៃការដើរទៅថាធ្វើម៉េចឲ្យគាត់នឹងអាចទទួលបាននូវភាពជោគជ័យទទួលបាននូវភាពរីកចម្រើនលើការដើរទៅព្រោះជួនកាលយើងចង់ជោគជ័យ
ក៏ប៉ុន្តែយើងមិនដឹងពីវិធីដើម្បីដើរតទៅភាពជោគជ័យអញ្ចឹងយើងមិនដឹងថាយើងត្រូវជោគជ័យដោយវិធីមួយណាអញ្ចឹងបងប្អូនទាំងអស់គ្នាក្នុងបណ្ដាញសង្គម Facebook ដែលចង់ជោគជ័យចង់រីកចម្រើនយើងកុំគ្រាន់តែចង់តែមាត់ពាក្យថាចង់តែមាត់ហ្នឹងมันអាចជោគជ័យបានទេมันអាចរីកចម្រើនបានទេគឺយើងត្រូវចង់ចេញពីបេះដូងហើយយើងត្រូវរៀបចំផែនការសកម្មភាពពិតប្រាកដហើយរកអ្នកไกด์វិញអ្នកបង្ហាញផ្លូវច្បាស់លាស់មួយទៅយើងជោគជ័យបើយើងអត់រកអ្នកបង្ហាញផ្លូវឲ្យល្អទេយើងជោគជ័យហើយពេលដែលមានអ្នកដែលបង្ហាញផ្លូវដ៏ល្អសម្រាប់យើងចាប់គាត់ជាប់កុំចាប់ប្រលែងព្រោះបើគាត់ជោគជ័យបើគេយើងចាប់គេហើយគេប្រលែងគេចោលថ្ងៃក្រោយគេអត់ស្គាល់ពីយើងទេគេអត់ខ្វល់មួយមនុស្សដែលចាក់ចេញពីគេទេណាអញ្ចឹងគេចង់បានមនុស្សដែលស្មោះមួយគេដើរទៅមួយគេពីដើមទីដល់ចប់អាហ្នឹងគេសូយើងគេជួយយើងទៅរកភាពជោគជ័យព្រោះហងៃអ្នកដែលមកជួបខ្ញុំមិនខ្វះទេអ្នកខ្លះមកជួបហើយបានចំណេះដឹងបន្តិចបន្តួចហ្នឹងចេញទៅក្អេងខាងក៏មានដែរមានច្រើនមែនទេប៉ុន្តែខ្ញុំមិនដែរទៅខ្វល់ព្រោះយើងជាអ្នកចែកចម្លែកទូបីអ្នកហ្នឹងគាត់ចេញទៅវិញបែបភ្លាវក៏ដោយណាចេញទៅវិញបែបចង្អានកាងក៏ដោយយើងអត់ខ្វល់ទេព្រោះក្នុងនាមខ្ញុំជាអ្នកចែកចម្លែកខ្ញុំបន្តការចែកនេះកុំឲ្យតែគេធ្វើប៉ះពៀយើងទៅបានទេបើគេចេញទៅចង់ចង្អេងចង្អានមិនចង្អេងទៅព្រោះគេលេងនៅក្នុងជំរុករបស់យើងនៅកន្លែងយើងទៀតឯណាអញ្ចឹងអ្នកខ្លះខ្ញុំបង្វឹកគាត់បរិញ្ញាគាត់ចេះបន្តិចបន្តួចក្អេងក្អាងគាត់ចេញទៅក្អេងក្អាងប៉ុន្តែខ្ញុំមិនដែលខ្វល់ផងអញ្ចឹងតួយ៉ាងខ្ញុំចង់ឲ្យបងប្អូនយល់ថាយើងចង់ជោគជ័យយើងរក mentor ឲ្យពិតប្រាកដហើយពេលដែលរកអ្នកដែលប៉ាកែម្នាក់ហើយត្រូវចាប់គាត់ឲ្យជាប់កុំប្រលែងបើយើងប្រលែងថ្ងៃក្រោយគេអត់ខ្វល់ពីយើងទេណាហើយយើងចង់មករកគេវិញក៏អត់មានដែរគេអត់ផ្ដល់ឱកាសឲ្យយើងទេពីព្រោះគេចង់បានមនុស្សដែលស្មោះពីដើមទីដល់ចុងបញ្ចប់សម្រាប់ដើរទៅភាពជោគជ័យនិងភាពរីកចម្រើនលើការដើរទៅអញ្ចឹងអ្វីដែលខ្ញុំចង់បង្ហាញជូនបងប្អូនពុកម៉ែទាំងអស់គ្នាថ្ងៃនេះថាតាមពិតការកសាងលុយ1លានដុល្លារវាចាប់ដើមពីលុយតូចទៅខ្ញុំឧទាហរណ៍ចំណុចមួយលុយ1លានដុល្លារវាចាប់ដើមកើតឡើងពីលុយ1ដុល្លារ1ដុល្លារ10ដងវាស្មើ10ដុល្លារ10ដុល្លារ10ដងវាស្មើ100ដុល្លារ100ដុល្លារ10ដងវាស្មើ1000ដុល្លារ1000ដុល្លារ10ដងស្មើ10000 10000 10ដងស្មើ100000 100000 10ដងស្មើ100000ប៉ុន្តែរឿងសំខាន់ដែលយើងត្រូវធ្វើយើងត្រូវចាប់ដើមគ្រប់គ្រងលុយ1ដុល្លារបានសិនបើយើងសំបីតែលុយ1ដុល្លារយើងមិនអាចនឹងគ្រប់គ្រងវាបានផងតើឲ្យយើងទៅគ្រប់គ្រងលុយ1លានដុល្លារដោយវិធីណា100000ដុល្លារវិធីណាចាប់ផ្ដើមពីការគ្រប់គ្រង1ដុល្លារសិនគ្រប់គ្រងបានហើយបងប្អូននឹងជោគជ័យហើយនឹងចាប់ផ្ដើមរីកចម្រើននឹងចាប់ផ្ដើមធំធាត់ទឹកបានអញ្ចឹងកន្លែងហ្នឹងដែលខ្ញុំចង់ឲ្យអ្នកទាំងអស់នេះគិតមើលហើយពិចារណានៃការដើរទៅអញ្ចឹងពេលនោះភាពរីកចម្រើននេះនឹងមានអញ្ចឹងថ្ងៃនេះខ្ញុំចូលប៉ុណ្្នឹងហើយលើការដើរទៅហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ផ្លាស់ប្ដូរជីវិតចាប់ផ្ដើមណាដូរកំណត់យើងទៅហើយអ្នកដែលមានបញ្ហាបំណុលណាចង់ជួបខ្ញុំជួបបានប៉ុន្តែខ្ញុំបញ្ជាក់តិចអ្នកដែលមានបញ្ហាបំណុលចង់ជួបខ្ញុំបងប្អូនមានការឆាច់សេវាជួប100ដុល្លារដែលខ្ញុំនឹងប្រឹក្សាយោបល់ពីបញ្ហាបំណុលឲ្យបងប្អូនទាំងនេះវាដោះស្រាយមិនធ្វើមកយើងឃ្លៀមបំណុលបានបាទអរគុណច្រើនជួបគ្នាស្អែកទៀតបាទអរគុណច្រើនសុខសប្បាយសូមចុច Subscribe ដើម្បីទទួលបានវីដេអូល្អៗនិងថ្មីៗនិងចុចរូបសញ្ញាកណ្ដឹងហើយដាក់ពាក្យ All ដើម្បីទទួលបានវីដេអូមុនគេ